បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទមួយបាទដែលមានចំណងជើងថាចប់ហើយខ្មែរបាទគីមីច្រើនម្លឹងម្លឹងបាទមន្ត្រីកម្មគនត្រូលរកឃើញឈាមជ្រូកជាង400គីឡូក្រាមមានសារធាតុគីមីនៅផ្សារច្បារអំពៅនិងផ្សារបន្លែច្បារអំពៅបាទភ្នំពេញបាទលោកប៊ុនចម្រើនប្រធានសាខាកម្មគនត្រូលកំពង់ផែអន្តរជាតិភ្នំពេញនៅទៀបភ្លឺបាទថ្ងៃទី24ខែសីហាឆ្នាំ2018នេះបានដឹកនាំកម្លាំងរបស់លោកបាសហការជាមួយគណៈកម្មការផ្សារច្បារអំពៅបាទនិងផ្សារបន្លែច្បារអំពៅចុះទៅត្រួតពិនិត្យនិងដកហូតឈាមជ្រូកបាទដែលឃើញមានសារធាតុគីមីហាមឃាត់បូរ៉ាបាទលោកមុនចម្រើនបានឲ្យដឹងថានៅក្នុងប្រតិបត្តិការនេះមន្ត្រីកម្មគនត្រូលបានដកហូតឈាមជ្រូកចំនួន 420.8 គីឡូក្រាមពីអាជីវករលក់សាច់ជ្រូកចំនួន6តូបបាទបន្ទាប់ពីមន្ត្រីកម្មគនត្រូលធ្វើតេស្តបឋមបាទបានរកឃើញវត្តមានសារធាតុគីមីហាមឃាត់លាយនៅក្នុងឈាមជ្រូកទាំងនោះបាទនឹងបានឲ្យម្ចាស់តូបទាំង6នោះបាទធ្វើកិច្ចសន្យាអះអាងថាឈប់ប្រើសារធាតុគីមីនេះតទៅទៀតបាទប្រសិនបាទមិនព្រមរៀងចាលទេនៅតែបន្តដាក់នៅផលិតផលដែលមានលាយសារធាតុគីមីនិងទទួលទោសតាមច្បាប់ជាធរមានបាទបាទក្រោយពីបានធ្វើកិច្ចសន្យាបាទជាមួយមន្ត្រីកម្មគនត្រូលបាទម្ចាស់អាជីវកម្មទាំង6តូបយល់ព្រមបាទធ្វើតាមសំណើរបស់មន្ត្រីកម្មគនត្រូលដោយឈប់លាយសារធាតុគីមីហាមឃាត់ចូលទៅក្នុងឈាមជ្រូកបាទលោកប្រធានសាខាបាទក៏បានពន្យល់ដល់អាជីវករកាប់ជ្រូកទាំងអស់បាទយកចិត្តទុកដាក់ខ្ពស់អំពីសុវត្ថិភាពម្ហូបអាហារសូមកុំយកសារធាតុគីមីលាយក្នុងឈាមជ្រូកព្រោះបាទយើងបរិភោគទៅវានឹងនាំឲ្យខូចសុខភាពយើងបាទសូមបងប្អូនអាជីវករបាទកុំលក់ដូរនៅទំនិញដែលមានសារធាតុគីមីហាមឃាត់យើងត្រូវការលុយបាទតែអ្នកទិញត្រូវការសុខភាពល្អបាទបាទសូមបញ្ជាក់ផងដែរថាការត្រួតពិនិត្យនេះបានធ្វើឡើងនៅលើតូបចំនួន10បាទដែលមានដាក់លក់ឈាមជ្រូកនៅក្នុងផ្សារទាំងពីរខាងលើបាទលោកប្រធានសាខាកម្មគនត្រូលកំពង់ផែអន្តរជាតិភ្នំពេញនៅតែទទូចបាទស្នើសុំដល់ផលិតករអាជីវករបាទអ្នកណោមចូលដែលខលខូចបាទមិនគោរពច្បាប់សូមកុំគិតតែពីផលចំណេញបាទខ្លាំងពេកសូមប្រកបរបរណាដែលមានសុចរិតភាពបាទនិងមានគុណធម៌សីលធម៌ក្នុងខ្លួនផងបាទព្រោះថាអំពើដែលពួកគាត់បានបង្កបាទនឹងជះផលត្រឡប់ទៅលើពួកគាត់វិញបាទឬក៏សាច់ញាតិរបស់គាត់វិញនៅថ្ងៃណាមួយជាក់ជាមិនខានបាទបាទយើងលក់ចង់បានចំណេញច្រើនបាទយើងគិតតែពីលុយចំណេញខ្លួនយើងបាទអត់គិតពីផលបាទជះផលអាក្រក់ដល់អ្នកដែលទិញបាទពីយើងទៅហូបនោះបាទគឺមានជាច្រើនអ្នកដែលទិញបាទពីយើងយកទៅហូបឲ្យគ្នាអត់ដឹងបាទហូបទៅប៉ះពាល់សុខភាពបើសិនជាប៉ះមកលើក្រុមគ្រួសារបាទឬក៏បងប្អូនសាច់ញាតិរបស់យើងនោះវាគិតយ៉ាងម៉េចបាទបាទអញ្ចឹងសូមបាទអំពាវនាវដល់អាជីវករទាំងអស់បាទដែលធ្លាប់តែប្រើប្រាស់សារធាតុគីមីនោះបាទសូមបញ្ឈប់ទៅបាទគឺវាមិនទៅមានអីប៉ណ្ណឹងទេរស់ស៊ីតាមបាទសុចរិតបាទទៅវាល្អបាទទាំងយើងទាំងគេបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share បាទនិង Subscribe អ្នកមួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា